បាទបងប្អូនបងប្អូនបាទថ្ងៃនេះដោយសារបានមករយៈនេះរវល់ពេកព្រោះនេះអាចដំណប់ក្រោយខ្ញុំនេះយកមកលាងនៅថ្ងៃនេះយកដំណប់មកលាងទឹកចេញម្ដងបាទដើម្បីសម្អាតកាយយ៉ាឲ្យបានស្អាតបាទចង់ទីញមករវល់ពេកបងប្អូនអើយដែលបានយកគ្នាមកលាងទឹកឯងថ្ងៃណាមួយមិនលាងខ្លាំងមិនលាងបាយខុសពេញហ្នឹងអត់ដែលយកគ្នាមកលាងទឹកឯងនៅថ្ងៃនេះយកមកលាងទឹកចេញម្ដងបាទខ្ញុំសូមមកបងប្អូនសូមអញ្ជើញទស្សនាពីកម្មវិធីលៀងដំណប់ដំណប់របស់ខ្ញុំដូចតទៅបាទលៀងមួយហ្មងមិញលៀងមួយហ្មង5000ណាThank you.
្ងៃនេះយកម៉ូតូមកលាងពុកម៉ែបងប្អូនអើយឥឡូវត្រូវមេឃភ្លៀងមេឃភ្លៀងទៀតប្រឡាក់ហើយអត់ដែរដែលបានយកគ្នាមកលាងផងទៅយកមកលាងឥឡូវមេឃភ្លៀងយើងជិះទៅប្រឡាក់ហើយអត់ដែរដូចអត់លាងអញ្ចឹងបាទនេះម៉ូតូលាងមួយតម្លៃ5000បាទ5000គាត់លាងតម្លៃ5000បាទដោយសារថាគាត់លាងដោយថាម៉ូតចប់របស់គាត់ណាក្លុកពលៀតអីគាត់លាងដល់ស្អាតទាំងអស់ចឹងបាទអើយបាទពុកម៉ែបងប្អូនបាទហ្នឹងហើយឥឡូវនេះម៉ូតូទៅបានលាងហើយហើយបាទលាងហើយហើយម៉ូតូខ្ញុំមកសំណប់
បាទអញ្ចឹងជំរាបលាបាទពុកម៉ែបងប្អូនហ្នឹងឯងឥឡូវអាសំណងខ្ញុំទៅបានលៀងហើយនេះលៀងរួចរាល់ហើយបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នេះទេអញ្ចឹងចុងក្រោយនេះខ្ញុំបាទរាពុទ្ធក៏សូមអរគុណពុកម៉ែបងប្អូនច្រើនបាទនឹងសូមជួយលៀងតែប៉ុណ្្នេះសិនបាទនឹងឥឡូវមេចង់ឃ្លៀងហើយទៅផ្ទះសិនបាទអរគុណច្រើនបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនឹងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ